ដើម្បីជំនួយស្មារតីទេណាឥឡូវយើងនិយាយអំពីការចម្រើនម្ដងឥឡូវយើងរៀនណារៀនពីគ្រូមកហើយសាអរងមកចោស្វែងស្បែកស្បែកស្បែករហូតដល់ចង់មកបជាបដោនិកក្នុងចិត្តនិកទៅចាំទាំងអស់តាមទីនិកឥឡូវនិកចាំហើយហើយស្គាល់ហើយអក្សរអញ្ចឹងចេញអំពីគ្រូចូលទៅហៅកន្លែងសំណមកតើហើយតើអង្គុយហ្គុយតែនផ្នែនសិនដាក់ចិត្តដាក់អង្គុយត្រង់ដាក់ចិត្តទៅខាងក្នុងចាប់បរិកម្មសិនតើតាមអាស្រ័យស្រ័យទីប៉ុណ្ណឹងដោយបរិកម្មវាទាំងអស់នោះហើយថាទីចែកទីទៅមួយបរិកម្ម5ម៉ាត់តែចាក់បញ្ញកកម្មឋានសក់រឹងមកចោស្មឹងស្បែកសក់រឹងមកចោស្មឹងស្បែកទៅជាបណ្ដោយទៅតែនេះមកទៅដូចចែកទីសក់រឹងសក់រឹងវាចោសក់រឹងវានេះចែកណាស់មួយបានសក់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 ទៅតាមទៅជាងទៅតាមអាស្រ័យស្រ័យបរិកម្មហ្នឹងទៅបរិកម្មទៅទេសាសកទេសាសកបរិកម្មទៅតើឃើញអស់ឃើញល្អដល់ទឹកមកឃើញគំនិតរៀបការយើងនេះចាប់ទៅចង់សតបាទជើងឃើញគំនិតនៃអាការៈបាក់បាក់ស័កនឹងសង់បាក់ស័កបាក់សង្ខាបាក់ស័យបាក់ផោបាក់អស់លីឃើញអីឃើញគំនិតអាការៈឃើញគំនិតកើនឹងមកអត់មានឃើញយើងមកយើងមកតែចាប់ដសៅណាគាត់មុំគុកគំនោគំនោអាការៈនោះកលឺឃ្លៀងអង្គុយឃើញកយ៉ាងធួតធួតគ្នាយ៉ាងនេះតែមានតែចង់ដេះដូងឬក៏កក្បាលយូរចុះទៅក្នុងហើយយកអត់មានឃើញខោឃើញហាយឃើញស្អាតឃើញល្អយមើលទៅឃើញកំណោក្នុងនឹងមកធេលនៅក្នុងនឹងកោមកដូចពស់ស្វាយវិលឬមិនចឹងដូចគេយកដាវឈួអាដែងទូចថាយកមកចាក់កោនឹងទៅមើលទៅឃើញកំណោពូយកអានឃើញអីនេះសឡំទៅអញ្ចឹងតែមិនដងហ៊ានមួយសំនោះដែលដាវវាយទាំងអស់មកកណោអត់ទេយើងសំមកយើងឃើញមួយយើងឃើញមួយយើងឃើញមួយតែយើងឃើញ10យើងឃើញ5នាវកាលយើងឃើញ20យើងឃើញ30យើងឃើញ32តែមិនមែន33ទេណាយើងមានតែ32មុខឃើញរងមួយរងមួយរងមួយដល់ឃើញគ្រប់ទៅបានឃើញតយល់ទេអ่ะណាមិនតែស្ដាប់យ៉ាងបានមិនវិញរកឃើញមួយមួយមួយជាសំសំទៅហើយនឹងថ្ងៃដឹងប្រហែលថ្ងៃបានខែបានឆ្នាំចេញសាយខ្លួនទៅចេញទូឯងសាមទៅចិត្តពីជំនន់មកណែណាណាឲ្យណាណាបានអាស្មារនឹងចែកឲ្យបានអីអត់ទេតែយ៉ាងម៉េចអានេះរៀងខ្លួនទេណាចិត្តនឹងបើទៅវាវាយកតែខំហើយវាមិនឃើញណាអង្គស្យ៉ាងខ្លួនឯងឧបនិស័យខ្លួនឯងសមមកអញ្ចឹងគ្មានកំណត់ណានិស័យនឹងខ្លះចាស់ខ្លះចាស់ណាស់ចឹងនឹងនិយាយសាធានអង្គុយឃើញឃើញធៀបនឹងនិស័យគាត់អញ្ចឹងទៅ
ហើយរលំស្រាក់ឃើញស្រាក់លំរងក៏យើងឃើញព្រៀងអស់ក៏ខ្សោយទៅពីមុខទៅចប់ទៅអ្នកខ្លះឃើញមួយបាត់ឃើញមួយបាត់ឃើញមួយបាត់វាលើទីចាំងនេះលើតាមបានឃើញអញ្ចឹងឃើញប្រអប់យកទៅលើឃើញលែងឃើញសោះលោកយកប្រាប់ញ៉ាំនៅលើដាច់ខទៅវិញដាច់ឈាមអត់ទៀតទេតាមឧបនិស្ស័យអញ្ចឹងបានជាសមាធិនេះត្រូវមានសេចក្តីព្យាយាមផងត្រូវមានអបិយថាចិត្តផងណាព្រោះវាប្រើពេលវែងកុំឲ្យខូចចិត្តត្រូវពេលវែងជាយើងចម្រើនអត់ឈប់រាល់ថ្ងៃហើយធ្វើចិត្តឆ្មើស្មើថ្ងៃណាបានក៏បានទៅណាកុំឲ្យលេសឡាស់តែដាក់ចិត្តទៅឆ្លាតលឹងជាឡាយ៉ាងឆ្លាតណាស់បងខែអង្គញ៉ាំមិនមកអើអញតែទីអើលោកថាមកលយលៃមិនឲ្យខ្ញុំឆាប់ឆាប់មកបើលយនេះមិនឆាប់ទៅផ្ទះតែមកមិនយល់ទេតែទៅរហើយតែមកលេងយ៉ាងណែត្រូវតែហើយតែមកមិនបានហ៊ានទេថាចង់បានឆាប់យោអត់ទៀនព្រះសម្ដែងថាព្រះស្រីអបនិស័យសាងបារមីមិនដែរត្រូវគ្នាទេមានតែនេះណាណាថ្ងៃឃើញអ្នកខ្លះពីថ្ងៃឃើញអ្នកខ្លះមកទឹកឃើញអ្នកខ្លះមកខែទៅអ្នកខ្លះ3ខែក៏នៅឃើញអ្នកខ្លះមកឆ្នាំទៅតើឆ្នាំទៅចិត្តឡាប់ទៅវិញទៅធ្វើទៀតហើយមិនដូចហើយទៅសោកមិនងាយថៃទេរឿងនេះមិនដូចយើងទៅប្រឡងអីលួចបើកសុភៅអីកសែដាក់អីណាអានឹងឲ្យចេះតែបានហើយពេលណាប្រឡងទៅខំយកវិន័យលើលោកគ្រូដាំងដាំងនៅនេះលួចប្រហែលជាក្រាស់ទៅធ្វើយកឲ្យយើងទៅបានជាប់អានឹងគេហៅជាប់តែជាប់ក្រាស់ហើយចាំមនុស្សអត់ជាប់វត្តចេះគឺជាប់ក្រាស់ហើយហើយបានគួយធរនេះអត់ទេមិនចាំទៅសូវទៅតាមឯណាទេអានេះគ្មានចាំបាច់ទៅសាលាប្រឡងទេអ៊ីកយឿនឯងតែមកឃើញអត់ឃើញអត់ទៅព្រឹងតែមិនដែរចូលគ្នាបានអត់ទេណាយើណាអញ្ចឹងតាមឧបនិស្ស័យទេអញ្ចឹងតាមថ្ងៃឃើញតាមឧបនិស្ស័យរបស់លោកវាលោកកោផ្ទាល់លោកគ្រូនឹងគ្រាន់តែបានប្រាប់ផ្លូវបង្ហាញតែប៉ុណ្ណឹងចឹងតើសេចក្តីព្យាយាមនេះការចម្រើននៃអក្សរទាំង33នេះត្រូវតែឃើញទីបំផុតត្រូវតែឃើញយ៉ាងមកទីព្រួយព្រោះសេចក្តីព្យាយាមជាឧបនិស្ស័យអញ្ចឹងអាទិកម្មិកបុគ្គលដែលយើងត្រូវរៀននេះអាស្មារតីបង្រៀនដាក់ទី1នេះត្រឹមឧបចារឈានមែនទេណាតែបើរៀនដាក់បឋមឈានទេបឋមឈានទៅគឺក្រោយចំពោះអ្នកសិក្សាថ្មីដំបូងដៃរៀបចំដំណើរការហើយចាក់ចូលដំបូងដៃទីមួយយើងត្រូវតែពេញឲ្យចាំចឹងឲ្យចាំបដោយសូវតាមផ្លូវមាត់ក៏បានសូវតាមផ្លូវចិត្តនិកចិត្តត្រូវកំណត់ក៏បានមិនចាំសូវទេអើបើសូវសោករឿងកោតមិនបែកទេណាអត់ថាតែចាប់ដែរហើយយើងស្គាល់ទៅយើងចំណាំមួយសក់ចំណាំរូបចំណាំកោតចំណាំថ្មីអីចឹងទៅយើងស្គាល់ហ្នឹងទៅហើយនិយាយលោកតាត្រូវគេចេញអំពីក្រមវាបច្ចៈទៀតតែហ្នឹងគេចេញអំពីក្រមពួកកណៈ
ព្រោះហ្នឹងត្រូវការស្ងាត់តែมันស្ងាត់ធ្វើមិនកើតទេព្រោះអីព្រោះឈាមមានសម្លេងជាបន្លាណាកាលណាលើទៅតលែងទៅវាចិត្តយើងវាចេញទៅតលែងមកដល់វាអីព្រោះយើងណាស់ថ្មីទៅទូមានចិត្តវាមិនទាន់បានមកត្រូវការទូមានហ្នឹងអ្នកដែលស្វែងរកធនសុទ្ធតែទូមានចិត្តមិនបានតែនៅច្បងច្បល់មួយគេធ្វើវិញកើតអញ្ចឹងកិច្ចចាញ់ហើយកិច្ចចាញ់ហើយកិច្ចចាញ់រកទីស្ងាត់ណារកទីស្ងាត់ត្រងុំណាណាត្រីស្ងាត់តោបស្ងាត់វិហារស្ងាត់កដាវាស្ងាត់បលែងណាស់ឲ្យស្ងាត់នឹងយីណាមិនលឺសូរសំឡេងខ្លាំងមិនលឺស្អីធម្មតាទេសត្វយំឯណេះឯនោះណាតាមឲ្យកន្លែងណាស់ស្ងាត់កុំឲ្យលឺសូរសំឡេងដែលយើងអាចកាន់យើងនៅនិមិត្តបានហើយសំឡេងវាចប់ថិនស្ដាប់បានហ្នឹងហើយបើយើងចេះខ្មែរអញ្ចឹងបើចិននិយាយវិញដេកលក់ព្រោះស្ដាប់បានហើយខ្មែរនិយាយវាអាចឆ្លងអ្វីដេកបានព្រោះវាវិទ្យកានោះស្ដាប់បានសំខាន់ណាអញ្ចឹងបានថាយើងគិតចេញទៅរកកន្លែងណាស្ងាត់សំឡំពួនទៅហើយរៀបចំភ្នែនណាវាចំភ្នែនឲ្យត្រូវអង្គុយទៅតម្កល់កាយត្រង់កុំឲ្យចង្កេះនេះធ្លាក់នេះចង្កេះនេះកុំឲ្យធ្លាក់ញ៉ែកុំឲ្យធ្លាក់ចង្កេះវាសកត់ទៅស្ដាយទៅគូណាអង្គុយយូរទៅស្គន់ទៅស្គន់ទៅសកត់ទៅសកត់ទៅស្ពុកជើងចំពោះជើងយើងនេះអង្គុយមិនដើរទេវេទនាសោតអញ្ចឹងត្រូវការគោត្រង់ហើយអង្គុយកុំឲ្យផ្អែកមិនបានកុំឲ្យផ្អែកដល់ផ្អែកទៅវាអត់ព្រមទប់វាបដោយដល់បដោយទៅដំណែកកទៅលក់ជាតង្វាត់ហ្មងហ្នឹងអញ្ចឹងកុំផ្អែកអង្គុយឲ្យកដាវៀលនេះណាឲ្យកដាវៀលអង្គុយណាអង្គុយធေါ်កដាវៀលវាយភ្នែនអង្គុយធေါ်រតនាវិញមានមុខអោនទៅរកម្មដ្ឋានគឺបរកម្មដ៏សក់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 រឿងដកថ្មីស្បែកសក់រឿងដកថ្មីស្បែកឥឡូវស្មាននិយាយត្រឹមទៅសក់មួយយ៉ាងបរកម្មដ៏កេសាសក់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 បរកម្ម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 យូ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 ទៅមួយចិត្តមួយទៅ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 ចាប់ឃើញសំណោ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 មកឃើញណាមកឃើញសក់លើក្បាលខ្លួនឯងហ្នឹងហ្មងនេះនៅក្បាលឃើញកសៃសក់នឹងក្បាលឃើញសក់ដល់ឃើញសក់ឃើញទៀតអញ្ចឹងបាយក្នុងកម្មដ្ឋានហ្នឹងមាននិមិត្ត3ណានឹងកត់ទៅនិមិត្ត3បរិកម្មនិមិត្តអនកការៈនេះខុសពីអសត់នឹងមួយបរិកម្មនិមិត្ត2ឧបកហនិមិត្ត3បរិភិកនិមិត្តនឹងយើងរៀនណាតបរកម្មបរកម្មនោះស្អាតតែឃើញឃើញសក់នឹងក្បាលហ្នឹងហ្មងឃើញឃើញដល់លើក្បាលហ្នឹងរៃរៃបើសក់វែងវែងសក់ខ្មៅខ្មៅសក់សសហ្នឹងមើលទៅឃើញនឹងក្បាលឃើញចឹងហៅទុក្ខនិមិត្តនិមិត្តជាប់ភ្នែកហ្នឹងឃើញហ่ะឃើញពណ៌ឃើញសន្តាន
ឃើញសម្បល់ឃើញឱកាសឃើញបរិឆេទអើឃើញសំឃើញជួយចឹងឯងខ្មៅខ្មៅទៅសសថតតាមធម្មតាសន្តានយើងយើងតូចទុយវែងណាឃើញចឹងទៅឃើញនៅលើក្បាលហ្នឹងឯងវាចំស្បែកហ្នឹងមើលទៅឃើញចឹងនឹងហៅអបហនិមិត្តដល់ឃើញចឹងហើយយើងលែងបរកម្មទៅលែងប្រែទៀតតែសក់ទៅឲ្យវាកឡងចោលទៅកាន់យើងនៅនិមិត្តហ្នឹងធ្វើបតិកោលធៀបគួរខ្លួនឡើងណានេះមិនមែននៅថាថាសក់សក់នឹងទេដល់ឃើញនឹងទៅយើងលះបង់ទៀតតែសក់ចោលទៅព្រោះយើងធ្វើទុកចិត្តនឹងបាត់តែធ្វើទុកក្នុងចិត្តតែរូបធម៌ហ្នឹងឯងដែលមានពណ៌សម្បល់ព្រឹងព្រាយដែលដោះនឹងឯងលែងប្រើទៀតរបស់ទៅលះបង់ចោលទៅកំណត់ត្រឹមតែធម្មជាតិដែលមានពណ៌មានព្រឹងព្រាយហើយបដិកោលធៀបទាំងពណ៌គូខ្ពើមសន្តានក៏គូខ្ពើមទាំងក្លិនក៏គូខ្ពើមណាហើយអានេះដោះនៅកន្លែងគូខិចដល់លើស្បែកសក្តិសិទ្ធិខ្លាញ់ឱកាសនេះនៅចំកន្លោះលើក្បាលណាខ្ពើមល្អែមធ្វើការវិចារមកចឹងបដិកោភិមនឹងហៅថាបដិភិកនិមិត្តនេះនឹងហៅបដិភិកនិមិត្តណានឹងមួយបយលឥឡូវរួមម្ដងណារួមទៀតណាលោមៀរមលោមៀរមសត្វឃើញរោមជឿឃើញរោមដកនៅស្បែកនេះនេះឃើញរោមរៃរៃស្បែកដកនៅស្បែកឃើញនឹងហៅការបរកម្មហៅបរកម្មនិមិត្តហើយដល់ទៅឃើញចឹងហៅអុកហនិមិត្តហើយលះបងជឿរោមចោលឡើងកាន់យកទៅស្វាយនឹងរបស់លែងនឹកហើយទៀតទៅច្រឡំមើលតែសាយនឹងមើលតែអានេះគួរខ្ទឹមល្អឯងហ្នឹងបដិកោភៀមឯងជាទួប្រតិភិកនិមិត្តឃើញទេចាំតាចាំតាកចោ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 កស្អឃើញកចោដៃកចោដៃកចោជើងគាត់ណឃើញកចោប៉ុណ្ណឹងហើយឯងដល់ដល់នឹងចាំដៃចាំជើងហើយឧបហនិមិត្តហ្នឹងមានតាំងពីពណ៌មានតាំងពីសន្តានអានេះពណ៌អញ្ចឹងសន្តាននេះយើងទេយើងមូលមូលតែតែតែពណ៌យើងសយើងខ្មៅអញ្ចឹងទៅយើងបកផែអញ្ចឹងទៅដែលយើងឃើញហ្នឹងហើយយើងបដិកោធៀបទៅលែងថាកចោទៅលះបងស្ពឹកកចោចោលទៅបដិកោធៀបទៅបដិកោនេះហៅបដិកោគៈនិមិត្តឡាថ្មីម្ដងតាក់ចោលថ្មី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 តនតាថ្មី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 ចាតែឃើញថ្មីពីរជ្រះនៅងាត់មកអាណាតូចតូចអាណាខំខំពាំផ្សេងមានស្ថានជំនឿទៅនឹងហៅអុកហានិមិត្តហើយលះបងពាក្យថ្មីចោលមើលល្មមនោះលែងថាថ្មីទៀតទៅសំគាល់អានវត្ថុធាតុគួរខ្ពើមល្អឯណោះហើយកាប់ក្រិចធំក្លិនស្អុយដកនៅលើសាច់លើឈាមគួរខ្ពើមល្អឯនេះហៅអារម្មណ៍នេះហៅតដិភិកនិមិត្តហើយឲ្យគ្រប់ទាំង42ដល់ព័ន្ធនេះយ៉ាងណាដល់ព័ន្ធនេះតាំងពីនឹងល្អដល់ទឹកម៉ូតទឹកម៉ូតយើងស្រឡងស្រឡងទៅឃើញអូអានេះនៅនេះយើងជាប់អ្មៃអេអ្មៃទាំងទៅគឺគង់ខ្លួនឯងការឃើញទឹកម៉ូតហៅឧបាទ
បដិកោជឿគោគឿងហើយនេះគេគៈលើឃើញមួយម្ដងមួយម្ដងមួយម្ដងល្អគ្រប់42មុខបានអារម្មណ៍នេះចិត្តដែលកើតឡើងខាងដើមនេះឯងហើយហៅថាឧបចារសមាធិសមាធិហ្នឹងរូបឧបចារឈាននឹងហៅឧបចារឈាននឹងសត្វតាមដំបងដៃឧបចារឈានតែមានយោគាវចរពួកខ្លះដែរມັນឃើញខាងក្នុងបែរជាឃើញខាងក្រៅណាມັນឃើញរូបខ្លួនឯងទេបែរជាឃើញរូបអ្នកដទៃឃើញសក់រោមកញ្ចក់ធ្មេញស្បែកសាច់អស័យឆ្អឹងខ្លួនអំរហូតដល់ទឹកម៉ូតតែរបស់អ្នកដទៃណាឃើញមនុស្សម្នាក់នឹងមកបហាញសក់រោមកញ្ចក់ធ្មេញនេះមានដល់ខ្លះដោះឲ្យណាខ្លួនស្បែកបកខ្វោចសាច់ទលាស់ចិត្តសាច់ប្រស័យដកចាញ់ណាស្អងខ្លួនអង្គប់32មុខអញ្ចឹងហ៎មិនមានអញ្ចឹងទេវិញណាគឺថាវាអត់ឃើញនោះអាចឃើញនៅស្អីហ្មងនេះចាហើយទីហេកាំងអច្ឆិកាំងទីហេកាំងអានឹងសត្វតាជាបច្ច័យនៃការល្អទាំងអស់បុគ្គលវិចារណានៅរូបខាងក្រៅដល់តែរួចចាក់រូបខាងក្រៅតែជាវិច័យនៃការរួចចាក់រូបខាងក្នុងបុគ្គលឃើញរូបខាងក្នុងក៏រំដែងរួចចាក់រូបខាងក្នុងហើយជាវិច័យនៃការរួចចាក់រូបខាងក្រៅវិញនេះបុគ្គលឃើញរូបខាងក្នុងយ៉ាងម៉េចឃើញរាងកាយយើងឃើញក្នុងខ្លួនយើងហ្នឹងឃើញរាងកាយយើងគួរខ្លួនគួរល្អឯងក៏កើតនៅសេចក្តីនឿយណាយខ្លួនល្អឯងដែលស្រឡាញ់រាងកាយហើយបើលែងស្រឡាញ់រាងកាយខ្លួនឯងអាចិតហ្នឹងវាជាបច្ច័យនៃការលែងស្រឡាញ់នៅដីដែរណាដូចតែគ្នាណាមួយទៀតមើលឃើញរូបខាងក្រៅទេបដិកោភាពនឿយណាយចំពោះរូបខាងក្រៅរូបចាក់រូបខាងក្រៅហើយជាវិច័យនៃការរូបចាក់រូបខាងក្នុងឃើញរៀបចាយអ្នកដតីអាការៈទាំង32អ្នកដតីដល់ឃើញទឹកខ្ទួនល្អើមដល់ឃើញខ្ទួនល្អើមគេប្រើរូបខ្លួនអញក៏ដូចតែគេខ្ទួននឹងខ្លួនទៅទៀតគេណែអញ្ចឹងឃើញក្នុងក្តីឃើញក្រៅក្តីចាប់តែជាវិច័យនៃការបាននៅវិមុតទេការរូបចាក់តែមានយកគេទៅចូលព្រោះខ្លាំងរកកាតាំងសារគីទៅມັນឃើញតែឃើញរូបដកទៅទៅវិញឃើញលឿនក្រហមសឃើញពលិឃើញលឿនក្រហមសរូបទៅរូបច្រើរូបប្រមាណមិនបានឃើញដើមឈើឃើញត្រីប្រសាលតាវរណែឃើញចឹងវិញទៅតែព្រឺឡើងមើលឃើញចឹងហ្មងឆ្លោតអារម្មណ៍មកនេះតែលះចិត្តឃើញចឹងលះចោលកុំយកឃើញចឹងលះចោលតែឈ្មោះថាបារូបាវគ្គជាណែណែនឹងរូបជាដែរមិនដែលអត់ប្រយោជន៍ប៉ុន្តែរូបខាងក្រៅរូបជាដែរប៉ុន្តែរូបខាងក្រៅតែតែឃើញអញ្ចឹងដោះចិត្តតែកុំយកមកធ្វើការវិចារណាណាតើតែឃើញអាការៈទាំង32បានយកមកធ្វើទុកក្នុងចិត្តញ៉ែធ្វើទុកក្នុងចិត្តបុគ្គលរៀនកម្មដ្ឋាននេះឲ្យឃើញខាងក្នុងហើយឲ្យឃើញខាងក្រៅដូចជាឃើញខាងក្នុងខាងក្នុងដូចជាឃើញខាងក្រៅណែឲ្យឃើញអញ្ចឹងណាឃើញខ្លួនឯងទាំង32មុខយ៉ាងណាវាមិនមែនជាសត្វមិនមែនជាបុគ្គលក្រំតែជាកំណរនៃអាការៈយ៉ាងណាឃើញចិនតីទួស្វ័យទួប្រោឲ្យឃើញចិនតែកំណរអាការៈដូចគ្នាវាមិនមែនជាទួសត្វជាទួបុគ្គលមិនមែនជាទួស្រីទួប្រោក្រំតែជាកំណរនៃចំណែកនៃអាការៈដែលគោឲ្យគួរឲ្យទួនល្អតែប៉ុណ្ណោះ
នេះយើងសិក្សាដបដៃឲ្យតែបានប៉ុណ្្នឹងវាសេះណាវាសេះអញ្ចឹងចំណាំណានេះចំណាំមែនទេណានេះការសិក្សាចំណាំមែនទេហ្នឹងគឺថាចិត្តខាងដើមកៅពុទ្ធភាពនៃអបណាគឺត្រូវបានឧបចារឈានអញ្ចឹងវែងញៃពាក្យពីម៉ាត់ហ្នឹងឧបចារឈានមកអំពីឧបចារនឹងឈានឧបចារនឹងឈានវាថាឧបចារមានន័យថាចូលទៅចិត្តឧបចារឈានហ្នឹងឈានប្រែថាធម្មចិត្តដុតកំឡោចឬធម្មចិត្តសំឡឹងអារម្មណ៍ឈានដែលចូលទៅចិត្តហើយឧបចារឈានឈានដែលសំឡឹងអារម្មណ៍ចូលទៅចិត្តហើយឧបចារឈានចូលទៅចិត្តអីចិត្តអបណាហេតុអបណាណាចិត្តអបណាហេតុអបណាចិត្តថាអបណាបាននៅស្ដោបាននៅថាខលនោះតាំងនៅហ្មងដល់ហ្មងដូចផ្ទះដូចផ្ទះតាំងនៅតាំងនៅហ្មងតែនៅផ្ទះហ្មងវាតឧបចារនឹងគឺច្រកផ្ទះយល់ទេបុគ្គលបានចូលទៅចិត្តដល់ផ្ទះហើយឧបចារៈច្រកហេវាថាផ្ទះនឹងចូលទៅដល់ផ្ទះហើយឃើញទេបាត់ទៅនេះណាចាំនិយាយអញ្ចឹងណានេះបាត់ឧបមានឧបមាទៅចូលទៅដល់ផ្ទះហើយកាលណាគេនិយាយថាចូលទៅដល់ផ្ទះហើយបានន័យថាមិនមែននៅក្រៅផ្ទះទៀតទេគឺនៅក្នុងផ្ទះហើយឡើងដល់ចតាហើយចូលទៅដល់ច្រកនៅក្នុងផ្ទះហើយវាថាចិត្តចូលទៅដល់ផ្ទះហើយអានឹងដល់ច្រកយ៉ាងណាឧបចារដូចច្រកអបណាដូចទួផ្ទះទួផ្ទះគឺបឋមឈានគឺធម្មចិត្តដែលតាំងនៅមកណែវិតកវិចារបៃតិសខឯកតាដូចនេះណែវិតកវិចារបៃតិសខឯកតាជាអង្គនៃបឋមឈានដែលហៅទួអបណាមួយទៀតវិតកវិចារបៃតិសខឯកតាអង្គទាំង5ដូចគ្នាតែជាឧបចារៈនេះតំណឹងគឺយើងត្រូវចាប់យកអត្តន័យហើយបានហើយចូលចិត្តហើយស្គាល់អំពីគណៈចិត្តនៃវិការឡើងវិចកៈសភាពញ៉ាំងចិត្តឡើងកាន់អារម្មណ៍ដូចគ្នាវិចារៈត្រាច់នៅក្នុងអារម្មណ៍ដូចគ្នាបៃតិសិក្ដីឆ្អែតចិត្តដូចគ្នាសុខសិក្ដីសុខស្រួលគ្នាឯកតាសមាធិចិត្តអារម្មណ៍មួយទៅមួយដូចគ្នាតែក្រាន់តែផ្លែគ្នាហើយមានបដិភាពកិរិមិតដូចគ្នាទៀតណាដូចគ្នាដែរតើផ្លែតណាផ្លែត្រង់ថាវិតកវិចារបៃតិសខឯកតាដែលកាន់យកនៅបដិគោភាពក្នុងអាការៈមានសច្ចដើមនេះវាតាំងនៅជាប្រកដីតាមការកំណត់នៃចិត្តណាយើងចង់បានមួយម៉ោងមួយម៉ោងអញ្ចឹងចង់បាន2ម៉ោង2ម៉ោងចង់បាន3ម៉ោង3ម៉ោងចង់បានមួយយប់ថ្ងៃមួយថ្ងៃចង់គ្រប់ពេលយប់4ក៏បានដែរបានគេហៅថាអបណ្ណាប្រែថាតាំងនៅមមស្រេចទៅលើចិត្តយើងចង់ទៀតទៅឧបចារมันបានអញ្ចឹងទេវិតកៈត្រៃហិវិចារៈវិចារណាពេញចិត្តសុខៈអារម្មណ៍មួយទៅមួយឃើញបដិគោភឿនអង្គរមែនបានតែចង់មិនបាននេះចង់បានមួយម៉ោងបានកន្លះម៉ោងបាត់ទៅណាចង់ដែរបានវាអត់បានបានអង្គុយដើរបានដេកឈរបាន
វាចោតវាលុបវាមិនតាំងនៅវាមិនដូចបំណងចិត្តត្រង់នឹងបានគេហៅថាឧបចារចិត្តដល់ការតាំងរួមហើយចង់និយាយថាយ៉ាងឧបចារឈានបានន័យថាចិត្តនឹងចូលទៅចិត្តដល់ការតាំងរួមនៅហើយវាត្រង់ថាក្បែរក្បែរឌិះឌិះចង្ការឈាននឹងគេហៅឈានឆាប់ឆាប់សមាធិនឹងកន្លែងខ្លះគេថាសមាធិឆាប់ឆាប់សមាធិឆាប់ឆាប់មើលសមាធិខុសហ្នឹងណាបាននៅតែពាក្យឆាប់គឺក្បែរឌិះណាដូចគេបាញ់ចំអាវក្បែរសាច់ពីសាច់ឆាប់ត្មងណែឆាប់នឹងមិនខុសទេបាននៅតែឆាប់ក្បែរវាក្បែរនឹងការតាំងងំនេះឧបចារឈានអញ្ចឹងក្នុងសម័យដែលឧបចារសមាធិឬឧបចារឈានដែលកើតឡើងនៅក្នុងសណ្ដាននៃយោគវិចារដែលជាអាទិកម្មិកបុគ្គលនៃសិក្សាថ្មីដំបូងដែរពេលឯងសេចក្តីបរិ